បាទសូមស្វាគមន៍មកកាន់ Channel ML Media បាទជួបគ្នាតែថ្មីនៅវីដេអូនេះគឺខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបនៃការ import media ក៏ដូចជាយើងគ្រប់គ្រងទៅលើ media របស់យើងបាទអញ្ចឹងនៅក្នុងមេរៀនមុនហ្នឹងក្នុងវីដេអូមុនហ្នឹងខ្ញុំបានបង្ហាញបងប្អូនម្ដងហើយទៅលើការបង្កើតទៅលើ sequence បាទអញ្ចឹងនេះគឺជា sequence របស់យើងដែលយើងបានបង្កើតក្នុងទម្រង់ HD Full HD ឬក៏ទម្រង់4ជ្រុងអីចឹងបងប្អូនអាចធ្វើការបង្កើតរួចរាល់ហើយអញ្ចឹងខ្ញុំចូលទៅ import media ឥឡូវយើងចូលទៅបើកproject យើងថ្មីមកបាទហើយយើងចូលទៅធ្វើការបង្កើតទៅលើ bin ក៏ដូចជា import media របស់យើងផងដែរបាទឥឡូវខ្ញុំដាក់ឈ្មោះមកខ្ញុំដាក់import mediaបាទយើង save មកបាទអញ្ចឹងយើងចូលទៅជ្រើសរើសបាទអញ្ចឹងខ្ញុំលុបឡាយនីមួយមកអូខេហើយនេះក៏លុបដែរបងប្អូនទុកតែប៉ុណ្្នឹងទៅបានទេបាទអញ្ចឹងកន្លែងហ្នឹងគឺចំណុចសំខាន់គឺបងប្អូនត្រូវចេះ import media ចូលនៅក្នុង sequence របស់យើងក៏ដូចជាបង្កើត bin ដើម្បីយើងដាក់ទៅលើរូបភាពសំឡេងឬក៏វីដេអូរបស់យើងបាទដើម្បីងាយស្រួលគ្រប់គ្រងអញ្ចឹងដំបូងឡើយខ្ញុំទៅបង្កើតទៅលើ bin សិនបាទអញ្ចឹងបងប្អូនចុច new bin មកបាទកន្លែងហ្នឹងយើងដាក់មានទៅលើsound បាទអញ្ចឹងបើសិនជាបងប្អូនធ្វើជាលក្ខណៈភ្លេងហើយជាមួយនឹងរូបភាពយើងបង្កើតទៅលើ bin 3បាទអញ្ចឹងទី1យើងដាក់ sound មកហើយយើងបង្កើតមួយទៀតយើងដាក់ទៅលើ picture ឬក៏ image អញ្ចឹងណាដាក់រូបភាពបាទតមកទៀតយើងទៅបង្កើតមួយទៀតបាទហើយយើងដាក់ទៅលើ sequence ហ្នឹងនៅពេលដែលយើងទៅលើបង្កើតទៅលើ sequence របស់យើងដើម្បីទាញចូលនៅក្នុង bin របស់យើងដើម្បីងាយស្រួលធ្វើការគ្រប់គ្រងបាទបាទយើងប៉ុណ្ណឹងមកបាទឥឡូវយើងបានទៅលើ bin របស់យើងហើយបន្ទាប់មកយើងទៅធ្វើការទៅលើ sequence របស់យើងវិញម្ដងបងប្អូនចុចកន្លែង new item ហ្នឹងមកបាទតមកទៀតបងប្អូនចុចកន្លែង sequence បាទអញ្ចឹងយើងជ្រើសទៅលើទំហំដែលយើងចង់បានមកអញ្ចឹងខ្ញុំយកទៅលើទំហំនេះមួយមកខ្ញុំយកទៅលើ digital បាទហើយយើងយក Full HD មកបាទអញ្ចឹងបងប្អូនជ្រើសរើសមកយើងយកទម្រង់នឹងមួយមក Enter ឬក៏យើងអាចចុចពាក្យ OK មកបាទអញ្ចឹងវាអាចចូលនៅក្នុងហ្នឹងបងប្អូនឃើញទេបើសិនជាយើងដាក់ម៉ៅលើហ្នឹងគឺវានឹងចូលនៅក្នុងហ្នឹងហើយបាទឥឡូវយើងបង្កើតមួយទៀតឥឡូវយើងដោះម៉ៅកុំឲ្យជាប់បែបហ្នឹងទៅគឺវានឹងចេញមកខាងក្រៅណាបងប្អូនបាទហើយយើងយកទៅ custom របស់យើងដែលយើងបានបង្កើតមុននឹងមួយតែយើងបង្កើតទៅលើវីដេអូមុនហ្នឹងគឺយើងបានបង្ហាញពីរបៀបនៃការបង្កើតទៅលើ custom របស់យើងអញ្ចឹងខ្ញុំយក simple frame size ទី1ហ្នឹងមកអូខេបាទអញ្ចឹងជាຂະຫນាតរបស់វានេះបងប្អូនឃើញទេបាទគឺ29 frame 30 frame មានន័យថា 29.97 ហ្នឹងគឺស្មើនឹង30 frame នៅក្នុង1វិនាទីហើយអញ្ចឹងខ្ញុំយក enter មកអូខេពេលបងប្អូនបើសិនជាយើងដាក់ម៉ៅអញ្ចេះហើយយើងធ្វើការបង្កើតទៅលើ sequence របស់យើងអញ្ចឹងវានឹងចូលនៅកន្លែងហ្នឹងហើយតែបើយើងដោះឲ្យទៅលើម៉ៅរបស់យើងដែលយើងជាប់មានផ្ទាំងពណ៌សអញ្ចឹងយើងដោះចេញមកគឺវាមកចេញខាងក្រៅវិញម្ដងបាទតមកទៀតយើងបង្កើតមួយទៀតមកបាទហើយខ្ញុំជ្រើសរើសទៅលើ IOI នេះមកយើងយក HD ដែរមកបាទហើយខ្ញុំយកទៅលើ29បាទ Full HD ដូចគ្នាហើយ enter មកបាទ
តមកទៀតយើងធ្វើការ import media ឬក៏បងប្អូនចូលកន្លែងយក sequence នេះចូលនៅក្នុងbin របស់យើងសិនមកបាទបន្ទាប់មកចាំយើង import media ក៏បានដែរបាទអញ្ចឹងយើងទាញបងប្អូនគ្រាន់តែ select ម៉ៅខាងឆ្វេងមកហើយយើងទាញដាក់អញ្ចឹងមកគឺវាចូលក្នុងហ្នឹងឯងបាទបែបហ្នឹងអូខេអញ្ចឹងយើងបើកនៅក្នុង sequence របស់យើងមកបាទនេះគឺមាន sequence ទី1ទី2ទី3អញ្ចឹងបងប្អូនបាទអញ្ចឹងយើងអាចធ្វើការបង្កើតបែបហ្នឹងហើយកន្លែងនេះគឺជា bin របស់រូបភាព bin របស់សំឡេងអញ្ចឹងយើងចូលទៅ import media របស់យើងបងប្អូនគ្រាន់តែម៉ៅខាងឆ្វេង2ដងមកដែលនៅចន្លោះគៀនខាងនេះដែលវាមានប្រឡោះបងប្អូនបាទបើសិនជាដាក់នៅក្នុង bin របស់យើងគឺវាអត់ចេញទេទោះបីជាបងប្អូននៅ select មួយដងក៏ដោយអញ្ចឹងយើងត្រូវលាស់គៀនដែលវាអត់មាននៅជាប់ទៅលើផ្ទាំង bin ណាម៉ៅខាងស្ដាំពីទីស្រ័យគឺខាងឆ្វេង2ដងមកអញ្ចឹងវានឹងចេញផ្ទាំងដើម្បីឲ្យយើងយក media ចូលនៅក្នុងកម្មវិធីរបស់យើងឯងអញ្ចឹងខ្ញុំទៅជ្រើសរើសទៅលើកម្មវិធីរបស់ខ្ញុំបាទយើងចូលទៅ desktop មកហើយខ្ញុំជ្រើសទៅលើរូបភាពដែលខ្ញុំយកអូខេអញ្ចឹងដើម្បីបងប្អូនធ្វើការយកបានបងប្អូនគ្រាន់តែ select ទាំងអស់ទៅគឺនឹងអាចយកបានហើយអញ្ចឹងខ្ញុំចូលទៅរកមើលសិនបាទអញ្ចឹងបងប្អូន select មកបន្ទាប់មកបងប្អូនចុចពី open បាទអញ្ចឹងវានឹងចូលមកកន្លែងហ្នឹងបងប្អូនឃើញទេនេះបាទគឺវាចូលមកនៅក្នុងកម្មវិធីរបស់យើងហើយដើម្បីងាយស្រួលគ្រប់គ្រងយើងអូសទៅលើរូបភាពយើងមកដាក់នៅក្នុង bin រូបភាពនេះបាទឥឡូវខ្ញុំយើង select មកបងប្អូន select ទាំងអស់មកហើយបន្តមកទៀតយើងទាញទៅលើម៉ៅយើងខាងលើនេះបងប្អូនឃើញទេញ៉ាំខាងលើហ្នឹងហើយយើងចាប់អូសរូបភាពរបស់យើងមកដាក់ចូលនៅក្នុង image bin របស់យើងបាទអញ្ចឹងវានឹងចូលឲ្យបងប្អូនឃើញទេហើយទាញមួយទៀតមកដោយសារតែមិញខ្ញុំselectអត់ទាន់អស់បាទអញ្ចឹងខ្ញុំចុចកន្លែងហ្នឹងមកនៅក្នុង bin image ហ្នឹងមកបាទនឹងឃើញរូបភាពរបស់យើងហើយនេះបាទអញ្ចឹងនៅក្នុងវីដេអូហ្នឹងខ្ញុំធ្វើតែចម្រៀងអធិស្ឋានគឺតែរូបភាពជាមួយនឹងសំឡេងទេបាទអញ្ចឹងខ្ញុំបង្កើតតែលើតែ bin 3ហើយនិង sequence 3ទេបាទបន្តមកទៀតសំឡេងអញ្ចឹងយើងចូលទៅ import ម្ដងទៀតមករកសំឡេងមកបាទអញ្ចឹងខ្ញុំទៅរកសំឡេងអូខេអញ្ចឹងខ្ញុំយកសំឡេងតបមកបងប្អូនធ្វើការ select កន្លែងដែលបងប្អូនចង់បានណាទៅលើសំឡេងមួយណាដែលបងប្អូនចង់បានអញ្ចឹងបងប្អូនគ្រាន់តែ select មកឆ្វេងមួយមកហើយចុចពាក្យថា open ហើយបងប្អូនមើលកន្លែងនេះគឺវាមានឈ្មោះនៅក្នុងដែលយើងបាន select ណាគឺជាឈ្មោះ sound របស់យើងបាទហើយកន្លែងនេះយើងចុចពាក្យ open មកបាទអញ្ចឹងវានឹង import ចូលហើយបងប្អូនឃើញទេនេះបាទហើយបន្តមកទៀតដើម្បីងាយស្រួលគ្រប់គ្រងទៅលើសំឡេងយើងបងប្អូនទាញចូលនៅក្នុង bin របស់យើងនេះបាទអញ្ចឹងបងប្អូនចុចខាងម៉ៅខាងឆ្វេងមកមានឃើញរូបសញ្ញាដៃហ្នឹងមកហើយបងប្អូនទាញចូលមកក្នុង sound របស់យើងនៅក្នុង sound bin បាទបែបហ្នឹងមកអញ្ចឹងទី1បងប្អូនចូលទៅមើលទៅលើ sequence របស់យើងបាទនេះគឺ sequence អញ្ចឹងមានទៅលើ sequence ទី1ទី2បាទគឺវាមានទៅលើ HD Full HD ឬក៏ទំហំដែលយើងបានបង្កើត4ជ្រុងអីចឹងណាបងប្អូនបាទអញ្ចឹងសម្រាប់បងប្អូនចង់ធ្វើលក្ខណៈ sequence បែបណាបងប្អូនធ្វើបែបហ្នឹងមកហើយធ្វើការបង្កើតមកបាទហើយយើងចូលទៅមើលទៅលើរូបភាពរបស់យើងវិញបាទនេះគឺជារូបភាពដែលយើងបាន import អំបញ្ញមិញហើយយើងបានទាញចូលនៅក្នុង image bin របស់យើងបាទបន្តមកទៀតយើងមើលទៅលើ sound បាទនេះគឺជា sound របស់យើងបាទអញ្ចឹងចំពោះវីដេអូនឹងផងដែរគ្រាន់តែបង្ហាញបងប្អូនពីរបៀបនៃការបង្កើតbin ហើយក៏ដូចជាការដែលយើង import media និងរបៀបនៃការគ្រប់គ្រងទៅលើការ media របស់យើងបាទដើម្បីងាយស្រួលក្នុងការគ្រប់គ្រងដើម្បីងាយស្រួលក្នុងការធ្វើអញ្ចឹងយើងត្រូវបង្កើត bin ហើយនឹងយើងធ្វើការ import media ចូលបាទហើយនៅវីដេអូបន្តទៀតខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបនៃការយកមកដាក់នៅ timeline ដើម្បីធ្វើការកាត់ហើយនឹងមើលពីរបៀបនៃរូបភាពរបស់យើងក៏ដូចជា media របស់យើងទាំងអស់ហ្នឹងផងដែរបាទអ
ចឹងចំពោះវីដេអូនេះផងដែរក៏បញ្ចប់ត្រឹមហ្នឹងហើយបើសិនជាមានអ្វីខ្វះខាតខុសឆ្គងឬក៏បង្ហាញមិនក្បោះក្បាយត្រង់ចំណុចណាក៏សូមខន្តីអភ័យទោសផងបាទកុំភ្លេចជួយ Subscribe Channel ខ្ញុំម្នាក់មួយផងអរគុណសូមជម្រាបលា